សម្រាប់ប្រជាជនខ្មែរយើងទាំងអស់គ្នាម្នាក់មិនមែនថាកើតមកភ្លាមមានការជឿជាក់នៅលើជំនឿនៃមរតកដូនតាគ្រប់តែគ្នាគឺមិនប្រកបទេពុកម៉ែបងប្អូនព្រោះការជឿជាក់នៅលើជំនឿនៃមរតកដូនតាខ្មែរយើងនេះគឺមានបុគ្គលពីរប្រភេទពុកម៉ែបងប្អូនប្រភេទទី1គឺជាបុគ្គលដែលមានឧបនិស្ស័យតាំងពីក្មេងដែលត្រូវការបណ្ដុះបណ្ដាលអំពីគ្រូបាអាចារ្យឬមួយក៏ឪពុកម្ដាយដែលលោកបានណែនាំប្រាប់អំពីវត្ថុនីមួយឬក៏បង្រៀននៅលើមន្តគាថានីមួយឲ្យយើងបានយល់ហើយយើងក៏មានចិត្តស្រឡាញ់ហើយក៏ចង់គោរពហើយក៏មានឧបនិស្ស័យតាំងពីក្មេងមកទើបធ្វើឲ្យយើងពេញវ័យដឹងក្តីឬមួយក៏មានគ្រួសារមកតែងតែស្រឡាញ់នៅលើវត្ថុបែបនេះវត្ថុបែបនោះតែងតែមានជំនឿនៅលើវត្ថុបែបនេះវត្ថុបែបនោះអីជាដើមអានឹងជារឿងឧបនិស្ស័យតាំងពីក្មេងដែលការដឹកនាំអំពីគ្រូបាអាចារ្យឬក៏ឪពុកម្ដាយរបស់យើងបើសម្រាប់បុគ្គលមួយប្រភេទទៀតទោះវាយឲ្យស្លាប់ក៏នៅតែមិនជឿដែរប៉ុន្តែបើសិនជាព្រមជឿក៏ជឿទាំងការរំដោះខ្លួនអំពីការប្រមាថនៅលើបុគ្គលឯណាដែលបង្ខំឲ្យយើងជឿតែប៉ុណ្ណោះណាពុកម៉ែបងប្អូនឬមួយក៏ទិនតែជួលយើងឲ្យយើងគោរពឲ្យយើងថែរក្សាទៅឲ្យលុយឲ្យកាក់ទៅបានថាសុខចិត្តជឿទៅតាមអំណាចនៃទឹកលុយការជួលឬមួយការបង្ខិតបង្ខំប៉ុន្តែបើសិនជាចង់ឲ្យគេជឿដោយចិត្តសុខរបស់គេទើបតែគេជួបប្រទះនៅលើរឿងដែលមិនគួរឲ្យកើតទើបតែគេប្រទះនៅលើរឿងខ្លួនគេណាពុកម៉ែបងប្អូនដូចជាការជួបអមនុស្សជួបគ្រោះថ្នាក់ឯណាមួយប៉ុន្តែអាចបរវាសជិះឆ្ងាយដោយអានុភាពវត្ថុដែលយើងដាក់តាមខ្លួនអញ្ចឹងណាបងប្អូនទើបតែជួបផ្ទាល់ខ្លួនឯងទើបខ្លួនឯងជឿជាក់នៅលើរឿងនឹង 100% ថាវាមានពិតប្រាកដដូច្នេះហើយគឺបុគ្គលគឺមានពីរប្រភេទនឹងឯងពុកម៉ែបងប្អូនកុំទៅបាច់ឆ្ងល់នៅលើរឿងទាំងអស់នឹងអីអ្នកខ្លះថាមើលទៅជឿអីវត្ថុអញ្ចឹងរៀនអស់ទាំងលុយអស់រាប់ពាន់រាប់ម៉ឺនឪពុកម្ដាយឲ្យទៅរៀនបែរជាមកជឿនៅលើរឿងណាដែលមិនគួរឲ្យជឿសោះយើងកុំតិនទៅថាគេដោយសារយើងមិនទាន់បានជួបប្រទះនៅលើខ្លួនយើងណាបងប្អូនដូចខ្ញុំបានបញ្ជាក់ដរាបណាយើងមិនទាន់បានជួបប្រទះខ្លួនឯងទេទោះវាយឲ្យស្លាប់ឬមួយក៏បង្ខំឲ្យជឿមិនក៏យើងមិនជឿដោយសុខចិត្តដែរនោះតែយើងជួបខ្លួនយើងផ្ទាល់ឬមួយក៏យើងត្រូវបានគ្រូបាអាចារ្យដឹកនាំមកតាំងពីក្មេងមកទើបយើងអាចជឿនៅលើរឿងទាំងនោះបានព្រោះរឿងទាំងនោះគឺវាមានពិតប្រាកដនឹងឯងពុកម៉ែបងប្អូនព្រោះវាមានតាំងពីបុរាណអាចារ្យមកម្លេះហើយវាមិនមែនមានត្រឹមតែស្រុកខ្មែរយើងទេវាប៉ុន្តែនៅលើវប្បធម៌អរិយធម៌ទាំងអស់នេះមានតាំងពីប្រទេសឥណ្ឌាស្រីលង្កានេប៉ាល់កម្ពុជាថៃរួមទាំងវៀតណាមរួមទាំងភូមាគឺបើនិយាយអំពីវប្បធម៌អរិយធម៌ការជឿជាក់នៅលើរឿងទាំងហ្នឹងគឺមិនជាខុសគ្នាអំពីខ្មែរយើងទេជាពិសេសគឺប្រទេសឥណ្ឌូនេស៊ីអីគឺមានការជឿជាក់មិនខុសអំពីយើងដូចគ្នាពុកម៉ែបងប្អូនប៉ុន្តែគឺអាស្រ័យនៅលើបុគ្គលទាំងពីរប្រភេទហ្នឹងឯងបុគ្គលខ្លះគឺបានគ្រូបាអាចារ្យដឹកនាំបុគ្គលខ្លះគឺតែជួបផ្ទាល់ខ្លួនឯងណាបងប្អូនដូចខ្ញុំបាននិយាយរៀបរាប់ខាងលើនឹងឯងពុកម៉ែបងប្អូនដូច្នេះយើងកុំបុគ្គលដែលមិនទាន់ជឿកុំទាន់មានការជេរប្រមាថនៅលើបុគ្គលដែលធ្លាប់បានជួបហើយបុគ្គលដែលធ្លាប់បានជួបក៏យើងត្រូវដឹងកាលដែរកាលណាដែលយើងគួរចេញនិយាយកាលណាដែលយើងមិនគួរនិយាយគឺយើងត្រូវដឹងច្បាស់ព្រោះមានពេលខ្លះយើងបានជួបតែខ្លួនយើងទៅអះអាងប្រាប់គេក៏គ្មានណាគេជឿយើងដែរសូម្បីតែព្រះសម្មាសម្ពុទ្ធជាម្ចាស់ពេលដែលព្រះអង្គបានត្រាស់ដឹងថ្មីគឺព្រះអង្គឃើញអមនុស្សឃើញទេវតាស័ក្តិតូចស័ក្តិធំម៉ឺនទៅចក្រវាលក៏ព្រះអង្គអាចឃើញបានដូចគ្នាប៉ុន្តែព្រះអង្គមិនបានប្រកាសទៅដល់បុគ្គលណាថាព្រះអង្គអះអាងថាព្រះអង្គបានឃើញអ្នកនេះឃើញអ្នកនោះគឺព្រះអង្គមិនបានមានប្រពុតដីកាឡើយលុះត្រាតែថ្ងៃមួយតិនតព្រាមហាមុគលានរួមទាំងព្រះអរហន្តមួយអង្គទៀតដែលលោកបាននិមន្តចុះពីភ្នំកច្ចកោតទៅបានឃើញពពួកប្រែតទាំងឡាយដែលមានទុក្ខលំបាកកវេទនាណាពុកម៉ែបងប្អូនហើយព្រះមហាមុគលានក៏បានយករឿងហ្នឹងទទួលសួរព្រះសម្មាសម្ពុទ្ធជាម្ចាស់ទៅព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គត្រាស់សម្ដែងនៅលើរឿងទាំងនោះដើម្បីឲ្យបរិស័ទបានដឹងអំពីវិបត្តិកម្មរបស់សត្វប្រែតដែលរងផលវិបាកនៅជើងភ្នំកច្ចកោតណាពុកម៉ែបងប្អូននេះគ្រាន់តែជារឿងឧទាហរណ៍មួយដើម្បីឲ្យបងប្អូនបានយល់កាលហ្នឹងបើសិនជាព្រះអង្គបានត្រាស់សម្ដែងព្រាមក៏គ្មានបុគ្គលណាជឿព្រះអង្គដែរព្រោះព្រះអង្គអត់មានស័ក្តិសិទ្ធិតែបុគ្គលដែលបានជួបច្បាស់ដូចនឹងព្រះអង្គដែរអាចធ្វើជាស័ក្តិសិទ្ធិឲ្យព្រះអង្គបានដូចជាព្រះមហាមុគលានបានឃើញផ្ទាល់ណាពុកម៉ែបងប្អូនទៅព្រះមហាមុគលានអាចធ្វើជាស័ក្តិសិទ្ធិបាននេះគ្រាន់តែជារឿងឧទាហរណ៍មួយសម្រាប់បងប្អូនអាចយកទៅវិភាគបានណាបងប្អូនហើយសម្រាប់ការចែករំលែកនេះខ្ញុំបាទត្រាគឺឈរនៅក្នុងគោលជំហរចំណុចកណ្ដាលតែប៉ុណ្ណោះមិនលំអៀងទៅកាន់បុគ្គលណាម្នាក់ឡើយដូច្នេះបងប្អូនអាចស្ដាប់វិភាគដោយការពិចារណាបានបើស្រឡាញ់ពេញចិត្ត
សូមត្រឹមតែចុច like page និងចុច like វីដេអូដែលកំពុងតែទស្សនាផងបើមានចម្ងល់ត្រង់ចំណុចត្រង់ណាក៏អាចទំនៀមជា comment នៅខាងក្រោមបានចែករំលែកឡើងវិញដោយគ្រឿងខ្មែរអង្គរ